យុវជនប៉ារតិឋានជាច្រើនអ្នកដង្ហែញាតតាមដងផ្លូវយកទៅដាក់នៅជួនខុតកាឡៃលោកហ៊ុនសានដើម្បីជំរុញឲ្យបារោះខ្លាំងក្រាញអំណាចរបបនេះដកសិទ្ធិអភិវឌ្ឍកោះកងក្រៅពីក្រុមហ៊ុនកោះកង S E Z របស់អុកញ៉ាលីជំផាត់ដើម្បីការពារកោះមួយនេះឲ្យស្ថិតនឹងបានគង់វង្សទៅថ្ងៃមុខក្រុមយុវជនប៉ារតិឋានប្រមាណជា20អ្នកកាលពីម្សិលមិញបានដង្ហែញាតដោយធ្វើដំណើរពីទីតាំងម្ដំសកលវិទ្យាល័យភូមិមិនព្រំពេញ tekan ទីស្ដីការក្រសួងទិសយោក្រសួងបរិស្ថាននិងខុទ្ទកាល័យលោកហ៊ុនសែនដើម្បីសុំឲ្យស្ថាប័នពាក់ព័ន្ធទាំងអស់នោះជួយពន្លឿនការដាក់កោះកុងក្រោយជាអូសៀនជាតិសមុទ្រនិងសុំឲ្យលោកហ៊ុនសែនទម្លាក់ចោលរាល់ការចប់ប្រក័នទាំងអស់ទៅលើក្រុមយុវជនបរិស្ថានដូចជាកញ្ញាលងគុនធាកញ្ញាភួនកែវរស្មីលោកថនរដ្ឋាកញ្ញាសុនរដ្ឋាលោកលីចន្ទរាវុធនិងលោកយឹមលៀងហ៊ីជាដើមដែលកំពុងតរង់ដល់ការចប់ប្រក័នជុំវិញសកម្មភាពការពៀបរិស្ថានរបស់ពលគេរសប្តាហ៍នេះ យុវជនដែលប្រាក់ឱមានឆ្លាក់អសកោះកុងក្រៅដូចគ្នាបានកੰបដាដែលមានសសេះអសធំធំពួក Q លឺផ្ទាំងក្រណាត់ពួកសថាអនាគតអូសៀនជិតសមុទ្រកោះកុងក្រៅនឹងនាំគ្នាស្រែកស្រុះស្រុះគ្នាតាមរយៈ kosakata ក្នុងអំឡុងពេលដង្ហែញាត់ថាពួកគេស្រឡាញ់កោះកុងក្រៅនិងសូមដាក់កោះកុងក្រៅជាអូសៀនជិតសមុទ្រជាដើម ការដង្ហែញ៉ាត់នេះធ្វើឡើងដើម្បីជំរុញឲ្យស្ថាប័នពាណិជ្ជកម្មកោះកុងក្រៅជាឧស្សាហកម្មសម្បត្តិឲ្យបានឆាប់នៅក្នុងបំណងបានជាការផ្ដោតឫទ្ធិអភិវឌ្ឍកោះមួយនេះទៅឲ្យក្រុមហ៊ុនឯកជនរបស់អុកញ៉ាលីយ៉ុងផាត់ដែលជាមូលហេតុនាំទៅរកការបំលែងធនធានធម្មជាតិទៅថ្ងៃអនាគតជាមួយការដង្ហែញ៉ាត់នេះក្រសួងទេសចរបានបដិសេធមិនទទួលយកញ៉ាត់នេះឡើយ ដោយលើកមូលហេតុថាມັນពាក់ព័ន្ធនឹងក្រសួងនោះទេប៉ុន្តែបន្ទាប់ពីក្រមយុវជនបរិស្ថានរងចាំអររយៈ២30នាទីក្រសួងក៏សម្រេចអនុញ្ញាតឲ្យតំណាងយុវជនមួយរូបគឺកញ្ញាភុនកែវរៈស្វ័យចូលជួបដើម្បីដាក់ញត្តិនោះហើយទិសដីការក្រសួងទិសចរក៏បានបច្ចៈថាខ្លួននឹងបញ្ជូនញត្តិនេះទៅដាក់ទៅថ្នាក់លើផងដែរចំណែកក្រសួងបរិស្ថានក្នុងខត្តការឡៃតុខុនសានມັນទាន់មានការឆ្លើយតបជុំវិញការដាក់ញត្តិនេះនៅឡើយទេ ជាអតិន្នឹងបញ្ហានេះដែរកាលពីថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2022ក្រមសកម្មជនចលនាមេដាធម្មជាតិក៏បានចែកលិខិតតបានទេសជនក្នុងក្រដាស់ព័ត៌មានដែលរៀបរាប់អំពីតំបន់កោះកងក្រៅទៅកាន់សាធរណជនដើម្បីទីមទីឲ្យរដ្ឋាភិបាលអន្តរាគមន៍ ដកហូតតំបន់កោះកុងក្រៅមកធ្វើជាសម្បត្តិរដ្ឋវិញតាមរយៈការដាក់បញ្ចូលតំបន់នេះឲ្យទៅជាអូសានជិតសមុទ្រផងដែរក្រោយរដ្ឋាភិបាលបានសម្រេចផ្ដោតសິດឲ្យក្រុមហ៊ុនឯកជនកោះកុង SECo LTD របស់អូខញ៉ាលីយ៉ុងផាត់ដែលជាសមាជិកប្រតិសភារបស់ប្រជាធិបតេយ្យកម្ពុជាធ្វើកាអភិវឌ្ឍនេះទៅពីកន្លងមកកោះកុងក្រៅស្ថិតនៅក្នុងភូមិអាវឡាតាន់ឃុំជ្រោយប្រុសស្រុកកោះកុង កើតក៏មានទំហំផ្ទៃដីទំហំ103គីឡូម៉ែត្រក្រឡាទទឹងប្រវែង7គីឡូម៉ែត្រក្រឡាបណ្ដោយប្រមាណ19ម៉ែត្រ19គីឡូម៉ែត្រក្រឡាព្រមទាំងឆ្នេរ6កន្លែងឆ្នេរទី1ប្រវែងប្រហែល1800ម៉ែត្រឆ្នេរទី2ប្រវែង2050ម៉ែត្រឆ្នេរទី3ប្រវែង700ម៉ែត្រ ឆ្នេរទី4ប្រវែងប្រហែល900ម៉ែត្រឆ្នេរទី5ប្រវែងប្រហែល750ម៉ែត្រនិងឆ្នេរទី6ប្រវែងប្រហែល650ម៉ែត្រក្រៅពីនោះក៏មានតំបន់ទឹកធ្លាក់9កន្លែងនិងកូនភ្នំជាច្រើនដែលមានចម្ងាយត្រឹមតែ30គីឡូម៉ែត្រប៉ុណ្ណោះពីក្រុងខេមរៈភូមិមិនជុំវិញករណីនេះក្រមសង្គមសុវលនិងសហគមន៍មួយចំនួនបានចេញសេចក្តីថ្លែងការណ៍មួយការពីពេលកន្លងទៅ ដោយបង្ហាញពីការប្រួយបារម្ភជាខ្លាំងក្រោយពេលដែលរដ្ឋថាភិបាលផ្ដល់សិទ្ធិអភិវឌ្ឍកោះនេះទាំងមូលតើឲ្យក្រុមហ៊ុនកោះកុង S E Z Co Ltd របស់អុកញ៉ាលីចុងផាត់។រហូតមកទល់ពេលនេះកោះកុងក្រៅនៅមិនទាន់មានសេចក្តីប្រកាសណាមួយឬអនុក្រឹត្យណាមួយបញ្ជាក់ថាកោះនេះជាឧទ្យានសមុទ្រនៅឡើយទេប៉ុន្តែត្រូវគេរកឃើញថាកោះនេះធំជាងគេនៅកម្ពុជាមួយនេះ។ ត្រូវបានរដ្ឋថាភិบาลប្រកុលបដិមុខតស្ងាត់ស្ងាត់ទៅឲ្យក្រុមហ៊ុនអឯកជនរបស់លោកលីយ៉ុងផាត់ដែលមួយធួរការអភិវឌ្ឍតាំងពីឆ្នាំ2019មកម្លេះដោយបានធ្វើការវិដំឡៃពិផលប៉ះពាល់បរិស្ថានជំនុននិងប្រកាសប្រាប់សាធារណៈជននោះឡើយ